ចាប់ហើយបងប្អូនអើយ iPad មួយគ្រឿងនេះគាំងបេះដូងបាត់ហើយចេញតែផ្លែប៉មលុតផ្លែប៉មលុតម្ចាស់គាត់សម្រាប់ធ្វើការដាក់ពីកំពង់ធំមកឲ្យយើងធ្វើការ check មើលបងអញ្ចឹងគាត់ក៏សម្រាប់ធ្វើការផ្ញើពីខាងកំពង់ធំមកដើម្បីឲ្យខ្ញុំ check មើលម៉ាស៊ីនជូនគាត់ថាវាមានបញ្ហាអីចឹងណាអញ្ចឹងវីដេអូនេះខ្ញុំរៀងកាត់កាត់ទេខ្ញុំបបាយគ្រឿងបបាយខ្ចៅហើយអស់ហើយខ្ញុំគ្រាន់តែបង្ហាញពីការដកម៉ាស៊ីននិងបង្ហាញពីការថ្មថ្មចាស់របស់គាត់ណាអញ្ចឹងនេះបតម៉ាស៊ីនវាយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងកុំព្យូទ័រដើម្បីទៅវាស់នៅលើឡាញប្រព័ន្ធភ្លើងវាថាវាមានឆ្លងអត់អញ្ចឹងខ្ញុំ check ទៅមើលពាក់ព័ន្ធមួយផ្នែកសាករបស់វាដែលពាក់ព័ន្ធមួយការដែលវាបញ្ហាប៉មលុតណាអញ្ចឹងខ្ញុំនឹង check មួយកុំព្យូទ័រទៅឃើញថាវាស់ទៅតម្លៃអូមរបស់វាគឺឆ្លងខុសប្រក្រតីអញ្ចឹងណាបងប្អូនអញ្ចឹងនេះគឺរូបរាងម៉ាស៊ីនវាដើម្បីយើងធ្វើធ្វើការវាស់ចំណុចដែលពាក់ព័ន្ធមួយភ្លើងដែលវាឆ្លងណាចរន្តដែលវាឆ្លងណាអញ្ចឹងនេះអឺខ្ញុំធ្វើការវាស់បង្ហាញទេបងប្អូនគឺចរន្តភ្លើងមួយច្រកឡើយនេះវាស់ទៅតម្លៃអូម៉ែត្ររបស់យើងត្រូវឡើងតែបន្តិចទេឃើញវាវាត់ឡើងកប់ទេត្រូវឡើងតែបន្តិចទេអញ្ចឹងវាឡើងកប់បែបនេះគឺវាទៅរក0អូមបានន័យថាចរន្តភ្លើងរបស់វាឡើយហ្នឹងអឺវាឆ្លងចេញពី IC ខ្មៅទូចមកគ្រាប់ហ្នឹងអញ្ចឹងយើងដឹងហើយយើងធ្វើការលើក IC នឹងកបត់ចោលបានន័យថាលើក IC ដែលវាឆ្លងនេះ IC ហ្នឹងបងប្អូនយើងធ្វើការលើកវាចេញដើម្បីធ្វើការផ្លាស់ប្ដូរថ្មីដែលជាប្រភេទដែលយើងដកចេញពីគ្រឿងកាប់សាច់ស៊ីនស៊ីនមកណាអញ្ចឹងយើងធ្វើការសម្អាតជើងវាឲ្យស្អាតដើម្បីទៅផ្លាស់ប្ដូរថ្មីហើយយើងវាស់ម្ដងទៀតថាវាបាត់ឆ្លងអត់ក្រោយពេលដែលយើងដូរហើយណាហើយឥឡូវនេះខ្ញុំលើកចេញហើយយើងចាប់ផ្ដើមធ្វើការសម្អាតវាឲ្យស្អាតបានយើងតម្លាក់ថ្មីចូលអញ្ចឹងណាបងប្អូនឥឡូវនេះយើង clean សម្អាតស្អាតហើយនេះអាចាស់របស់វាបងប្អូននេះអាចាស់ណាអញ្ចឹងអាចាស់ហើយនេះថ្មីដែលយើងត្រូវដាក់ចូលអញ្ចឹងយើងធ្វើការត្រឡប់ចូលហើយយើងដកអាចាស់ចេញសិនកុំឲ្យវាប៉ើងណានេះអាចាស់ដកចេញហើយយើងចាប់ផ្ដើមធ្វើការតម្លាក់អាថ្មីចូលថ្មីហ្នឹងយើងដកចេញពីគ្រឿងកាប់សាច់ស៊ីនស៊ីនណាណាអញ្ចឹងបន្ទាប់ពីយើងតម្លាក់អាថ្មីចូលហើយយើងនឹងទៅវាស់ម្ដងទៀតថាវាបាត់ឆ្លងអត់បើសិនជាករណីថាវាបាត់ឆ្លងគឺម៉ាស៊ីនហ្នឹងគឺវាបាត់ឆ្លងហើយគឺវាលែងប៉មលុតហើយគឺវាឆេះមកប្រើវិញបានហើយបងប្អូននេះឃើញទេតនិចអូមអូម៉ែតគឺវត្តឡើងតែបន្តិចទេអត់ឡើងដូចពេលដំបូងមកវត្តទៅកប់ទេវត្តទៅខ្លាំងណាអញ្ចឹងប៉ុណ្ណឹង OK ហើយបងប្រុសក៏សម្រាប់ឲ្យយើងធ្វើការផ្លាស់ប្ដូរមកគ្រាប់ទៀតដែរដោយសារជ្រុលផ្ញើពីខាងកំពង់ធំមកឆ្ងាយហើយដូរថ្មមកគ្រាប់ទៀតទៅហើយទៅដោយសារតែ iPad នេះប្រើយូរឆ្នាំមកហើយអញ្ចឹងថ្មក៏វាមិនសូវកាន់ដែរយើងធ្វើការផ្លាស់ប្ដូរថ្មីហ្មងណាអញ្ចឹងក្រោយពេលដែលយើងធ្វើហើយខ្ញុំវាលែងចេញប៉មលុតហើយខ្ញុំតេស្តជាមួយនឹងកម្មវិធីហើយអស់ហើយគឺដើរស្រួលដូចដើមហើយឥឡូវហ្នឹងក៏ខ្ញុំបានទៅដាក់ផ្ញើទៅឲ្យគាត់ដែរគាត់ប្រើស្រួលអីស្រួលទេអត់មានបញ្ហាទេហើយខ្ញុំសាកថ្មអីគឺឡើងស្រួលពេញ100%អីដូចដើមវិញហើយកម្មវិធីរបស់គាត់ដែលគាត់ធ្លាប់ប្រើពីមុន Facebook, YouTube ឬក៏ app រូបថតវីដេអូអីរបស់គាត់គឺនៅដូចដើមទាំងអស់អញ្ចឹងក៏អរគុណដែរសម្រាប់ម្ចាស់គាត់ដែលគាត់ទុកចិត្តនិងផ្ញើមកដល់ពេញមកធ្វើខាងកន្លែងខ្ញុំ។